យើងមិនគួរខ្លាចតែការប្រុងប្រយ័ត្នត្រូវតែបង្កើនជាងមុនការធ្វើប្រហែលអាចគ្រោះថ្នាក់មកទល់ពេលនេះទោះបីជាករណីឆ្លងនៃមេរោគ COVID-19 ត្រូវបានរកឃើញថាមានការឆ្លាក់ចុះយ៉ាងកំហុកយ៉ាងណាក៏ដោយប៉ុន្តែការប្រុងប្រយ័ត្នត្រូវតែលើកម្ពុជាជនិតខណៈដែលការធ្វើប្រហែលអាចនឹងនាំមកនូវហានិភ័យมันអាចប៉ះសមន្បានជាការពិតមកទល់ពេលនេះ អត្រាឆ្លងនឹងករណីស្លាប់ដោយសារតែមីរូកូវីដ -19 ដែលផ្ដាល់ដោយក្រសួងសុខាភិបាលគឺបានធ្លាក់ចុះមកនៅត្រឹមខ្ទង់រយជាបន្តបន្ទាប់គួរជាទីមោទនៈប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយយើងកំពុងតែរស់នៅជាមួយនឹងមីរោគនេះដូច្នេះករណីខ្លះវាអាចនឹងមិនលេចចេញជារោគសញ្ញាប៉ុន្តែលទ្ធភាពនៃការឆ្លងនិងការចម្លងគឺនៅតែមានដូច្នេះយើងមិនគួរនាំគ្នាភ្លេចកិត្តឬធ្វេសប្រហែស ហើយអ្វីដែលធ្វើឲ្យយើងរត់តែបន្តការប្រុងប្រយ័ត្ននិងបងការក្លួនថែមទៀតនោះគឺការមកដល់នៃមេរោគអូមីក្រុងដែលពិភពលោកកំពុងតែមានការភ័យខ្លាចទោះបីជាអត្រាករណីដល់ជីវិតបណ្ដាលមកពីមេរោគនេះมันមានច្រើនក៏ពិតមែនតែកម្រិតឬកម្លាំងនៃការឆ្លងរបស់យើងគឺមានកំពុះខ្លាំងជាងមេរោគ COVID-19 data និង Alpha ទូទៅទោះបីជាករណីនៃមេរោគ COVID-19 ប្រភេទថ្មីអូមីក្រុងនេះ ជាក ారణ ឲ្យនំចូលក៏មិនមែនប៉ុន្តែយើងបារម្ភថាវាអាចជ្រកពូជនៃការហូចូលនៃមេរុកនេះមកក្នុងសហគមន៍ដូច្នេះសូមគំភ្លេចរឿងវិធីនានាការបង្ការនិងការពៀឲ្យត្រូវស្វាស្វែងរកការចាក់វ៉ាសាក់តាមការកំណត់របស់រាជរដ្ឋថព្យិបាវិធីនានាការបង្ការនិងការពៀ៣គុំ៣ការពៀគឺត្រូវតែយកចិត្តទុកដាក់ឲ្យគួរតែនៅក្នុងផ្នែកកំណត់យើងទាំងអស់គ្នា ពីព្រោះវាគឺជាយន្តការការពារដ៏មានប្រសិទ្ធភាពប្រឆាំងនឹងមេរោគ COVID-19 ប៉ុន្តែដោយសារតែករណីឆ្លងមានការថយចុះការឆ្លັບក៏ថយចុះដែរអ្នកខ្លះចាប់ដើមទ្វីប្រហែលហើយមើលស្រាលវិធីសាស្ត្រនេះខ្លះខ្លះហើយដោយទៅណាមកណាមិនពាក់ម៉ាស់ដោយលេចអាល់កុលឬជែលវិញនោះក៏មានអ្នកខ្លះចាប់ដើមខ្ជិលកាន់ខ្ជិលដាក់តាមខ្លួនបណ្ដាបណ្ដាហើយដែលនេះគឺជាហានិភ័យមួយដែលមិនគួរមើលរំលង ហើយអាចនឹងនាំឲ្យសង្គមយើងដាស់ផ្ទុយពីការខិតខំរបស់អ្នកដតីក៏ដូចជារាជរដ្ឋាភិបាលដោយបានចេញការអំពាវនាវចេញទាំងសាជាអសជាសំលេងទាំងអស់គ្នាគួរយកចិត្តទុកដាក់ហើយគ្រប់កម្មវិធីគឺតែងតែគ្រប់តាមលក្ខខណ្ឌនៃការបង្កាត់សារពមកវិញកុំខ្លាំងកុំច្បាស់កុំធ្វေးប្រហែសពេកជាមួយនឹងមេរោគ COVID-19 បើមិនដូចនេះទេយើងអាចឆ្លងហើយប្រសិនបើយើងឆ្លងគ្រួសារយើងអាចនឹងឆ្លងនោះការងារយើងមុខរបរយើងអាជីវកម្មយើងប្រាក់ចំណូលយើងគ្រួសារយើងសង្គមជាតិយើងអាចនឹងមានបញ្ហាដោយចិត្តដន្នណមួយដោយចិត្តដន្នណមួយដូច្នេះសូមពង្រឹងការបងការនិងវិធានសុខាភិបាលខ្ញុំបាទឆាក់ឡាំង RVA ខ្មែរសំលេងនៃសេចក្តីពិត